আলহামদুলিল্লাহ والصلاه والسلام على رسول الله السلام عليكم ورحمه الله وبركاته បងប្អូនប្រិយមិត្តជាទីរាប់អានចឹងអាលហាំឌុលឡាយើងថ្លែងអំណរគុណទៅចំពោះ Allah Subhanahu wa ta'ala ហើយទោះបីជាមានអ្វីដែលកើតឡើងជុំវិញខ្លួនយើងជុំវិញពិភពលោកដែលធ្វើឲ្យយើងមានការភិតភ័យខ្លះក៏ប៉ុន្តែយើងត្រូវតែថ្លែងអំណរគុណកោតសរសើរទៅចំពោះ Allah Subhanahu wa ta'ala ហើយអត់ធ្មត់នៅរឿងទាំងនេះអញ្ចឹងខ្ញុំនឹងលើកឡើងនៅហាឌីសមួយដែលជាហាឌីសនប៊ី sallallahu alaihi wasallam បង្គាប់ឲ្យយើងទាំងអស់គ្នាស្ដាប់នៅមេដឹកនាំដូច្នេះហើយការនៅផ្ទះរបស់យើងការស្នាក់នៅផ្ទះរបស់យើងការស្ថិតនៅផ្ទះរបស់យើងគឺសុទ្ធតែជាបទបញ្ជាឬក៏សារាចាររបស់មេដឹកនាំឬក៏រាជរដ្ឋាភិបាលអញ្ចឹងនៅក្នុងហាឌីសដែលរាយការណ៍ពីអ៊ីម៉ាមអ៊ុលប៊ូខារីវ៉ាមូស្លីមហើយនឹងអ៊ីម៉ាមមូស្លីមដែលនប៊ីសល្លឡាហ៍អាឡៃវ៉ាសាឡាំគាត់បានមានប្រសាសន៍ថាមិនអតាណីហ្វកតអតឡាហ์ហ្វកតអតាអល់ឡាហ์វ៉ាមិនអសានីហ្វកតអសល់ឡាហ์វ៉ាមៃយូតៃលអមីរ៉ាفقد اعطاني ومن يعص الامير فقد عصاني អញ្ចឹងនៅក្នុងហាឌីសនេះគឺនប៊ី sallallahu alaihi wasallam បកស្រាយប្រាប់យើងថាពិតប្រាកដណាស់នរណាហើយដែលតាមខ្ញុំនរណាហើយដែលស្ដាប់បង្គាប់តាមខ្ញុំដែលស្ដាប់តាមអវ៉ាតខ្ញុំគឺអ្នកនោះជាអ្នកដែលស្ដាប់តាមអវ៉ាតរបស់ Allah Subhanahu wa ta'ala ហើយអ្នកដែលប្រឆាំងអ្នកដែលមិនស្ដាប់តាមអវ៉ាតរបស់ខ្ញុំគឺអ្នកនោះជាអ្នកដែលប្រឆាំងឬក៏មិនស្ដាប់តាមអវ៉ាតរបស់ Allah Subhanahu wa ta'ala អញ្ចឹងគាត់បានមានប្រសាសន៍ទៀតថាវ៉ាមៃយូតៃលអមីរ៉ាហ្វកតអតាអានីហើយអ្នកដែលតាមមេដឹកនាំគឺជាអ្នកដែលតាមខ្ញុំមានន័យថាអ្នកដែលស្ដាប់អវ៉ាតតាមខ្ញុំវ៉ាមិនអសលអមីរ៉ាហ្វកតអសានីហើយអ្នកណាដែលមិនព្រមស្ដាប់ឬក៏ប្រឆាំងនឹងមេដឹកនាំគឺអ្នកនោះជាអ្នកដែលប្រឆាំងជាមួយនឹងខ្ញុំគឺជាមួយនឹងរ៉ាស៊ូលុល្លាហ៍សល្លឡាហ៍អាឡៃហ៊ីវ៉សាឡាំអញ្ចឹងនៅក្នុងហាឌីសនេះគឺយើងទាំងអស់គ្នាគួរតែអនុវត្តដើម្បីឲ្យយើងទទួលបានផលបុណ្យនៃការស្ដាប់អវ៉ាតមេដឹកនាំរបស់យើងអញ្ចឹងបើសិនជាយើងស្ដាប់អវ៉ាតមេដឹកនាំរបស់យើងគឺដូចជាយើងស្ដាប់អវ៉ាតនប៊ីមូហាម៉ាត់ sallallahu alaihi wasallam បើសិនជាយើងស្ដាប់អវ៉ាតតាមនប៊ីមូហាម៉ាត់ sallallahu alaihi wasallam គឺដូចជាយើងស្ដាប់អវ៉ាតតាម Allah subhanahu wa ta'ala ដូច្នេះហើយនៅក្នុងអំឡុងពេលនេះគឺយើងទាំងអស់គ្នាគួរតែស្ថិតនៅក្នុងផ្ទះរៀងៗខ្លួនគឺមិនត្រូវចេញទៅណាឡើយបើសិនជាគ្មានភារកិច្ចឬក៏ធុរៈចាំបាច់សម្រាប់យើងទាំងអស់គ្នាដើម្បីជាការស្ដាប់អវ៉ាតតាមមេដឹកនាំហើយជាការស្ដាប់អវ៉ាតតាម Allah Subhanahu wa ta'ala wa sallallahu ala nabiyyina Muhammad